Michael. នេះរុំពាកកដាលនោះពាកកដាលម្នាក់ទៅយើងលេខលួសនេះធំណាស់លេខធំលេខ200ហ្នឹងណាលេខ200ជាងវាអត់មានលេខ110 10តូចចឹងយើងដាក់ធំនេះទៅក៏បានដែរនេះភ្លើងដកចូលណាហើយចេញតាមជើងអឺនេះតែនេះចេញកានេះចូលភ្លើងដកចូលហើយចេញតាមជើងអឺតាមជើងនេះចូលជើងអឺនេះចូលជើងអឺនេះខ្សែចេញតែចេញខ្សែយើងផ្គុំនេះណាយើងផ្គុំយកកង់ដងចេញកានេះក៏បានដែរណាយើងយកខ្សែចេញកានេះក៏បានសម្រាប់តែយើងទេអញ្ចឹងយើងចេញខ្សែតិចនេះក៏បានយើងយកមកចេញខ្សែច្រើននេះក៏បានយកម៉ាស់នេះអានេះ4សន្ទប់ណាចេញទៅហើយយើងយកប៉ះនេះក៏ដោយ5សន្ទប់ទៅក៏បានអានេះយក6សន្ទប់ទាំងអស់ក៏បានអញ្ចឹងកង់ដងតែយើងដាក់ណាយើងដាក់ខាងនេះក៏បានដែរហើយបើយើងដាក់កង់ដងទាំងអស់ក៏បានដែរណាដាក់កង់ដងតាមជើងនេះទាំងអស់ក៏បានដែរអញ្ចឹងអត់ប្របាក់អត់ចោលទេណាអត់ចោលទេដែលជាក្រាស់ទៀតចូល
ស៊ីធ្វើជាងវាពិបាកដែរណាមិនមែនជាស្រួលប្រហែលទេហើយបើតាយើងចិត្តធ្ងន់បន្តិចណាចិត្តយើងអានេះវាជាងមកយើងនិយាយទៅគេថាគ្រូបរៀនគេរៀនគរុកុសលរៀនអីណារៀនធ្វើចិត្តឲ្យធ្ងន់គរុកុសលណាគឺចិត្តធ្ងន់នៅឯងណាតាំងចិត្តយើងឲ្យធ្ងន់អត់មានឆេវឆាវអីទេហើយធ្វើជាងដូចគ្នាដែរគឺតាំងសមាធិតាំងអារម្មណ៍ឲ្យវាថាត្រជាក់ទៅបានយើងដោះស្រាយបញ្ហាបានហើយបើធ្វើវាមិនចេញពួកក្មួយអាចនឹងសម្រាកណាសម្រាកទៅមិនចាំបាច់ធ្វើតទៅទៀតទេអញ្ចឹងបើធ្វើតទៅទៀតក៏វាមិនកើតដែរកាលណាយើងធ្វើយូរអារម្មណ៍យើងគួរក្បាលយើងក្តៅអញ្ចឹងយើងមិនអាចធ្វើបានទេណាយើងសម្រាកដើរលេងអីតែតែនោះអីចឹងទៅហើយចាំមកធ្វើទៀតណាគឺក៏ដេកអីចឹងទៅអាហ្នឹងយើងបើសិនជាមានអារម្មណ៍តឹងតែងយើងកុំធ្វើណាទៀតនេះអត់ឲ្យធ្វើទេហើយថ្ងៃមួយខ្ញុំនិយាយលេងទៅលេងកំពង់ចាមអញ្ចឹងទៅកន្លែងវាលក់ទូទាស់លក់អីច្រើនអញ្ចឹងទៅខ្ញុំចូលទៅអង្គុយលេងទៅហ្នឹងហើយក្បែរហ្នឹងហើយចាស់គេអួតថាទូទាស់សាទូទាស់ជប៉ុនដាក់តាំងលក់ហ្នឹងសិតតែជប៉ុនសិតតែអីអញ្ចឹងទៅហើយដល់ពេលអញ្ចឹងទៅគ្នាខ្ញុំវាធ្លួយຫມត់ទៅທາງអាជប៉ុនឆៃណានេះសុកខ្ញុំគេមិនប្រើទេគេថាអាចតែនិយាយចឹងកើតដែរយើងជៀងទៅណាគេអត់ដឹងទេគេអត់ស្គាល់យើងជៀងទេណាគេអត់ដឹងថាយើងជៀងដល់គេអួតថាសត្វអាលក់នោះសត្វរបស់ជប៉ុនដល់ពេលអាគ្នាខ្ញុំគេទៅគួតយោយទៅជួយមាត់ខាងជប៉ុនពួកអាជប៉ុនឆៃណានេះពួកស្គាល់ហើយបាទសុកខ្ញុំគឺអត់ប្រើហើយថាចាប់ប្លោយអាមកចង់ស្គាល់ជាងមិនបាច់រៀនណាតាមដែលណាយកតាមទៅគូអាចទៅតាមបន្តិចណាអឺក្រោយខ្ញុំនឹងធ្វើវីដេអូមួយអឺនិយាយពីរបៀបនៃការជួសជុលទូរទស្សន៍ណាខ្ញុំនឹងបង្ហាញស្ទាំងទូរទស្សន៍មួយអឺ
ទេយើងរៀនអេលិចត្រូនិកណាទេបាទបាទបាទផលហើយបាទនេះឯងដុំនេះវាក្រាស់បន្តិចណាយើងលេខវាទៅរុំវាយើងរុំ50បាត់ល្មមណាគ្រប់បើស្បរុំបានដែរលេខ50ហើយយើងរុំបានលេខ40ទេយ៉ាងនេះសបកវាបកវាថ្មីទេហើយលេខក្របបកកាហើយលេខក្របទៅ18ដល់ខ្មៅយើងប្រើកង់ដងនេះណាកង់ដងបាក់ជេនេះចៅយហើយនេះជិះបន្តមកដល់នេះវាបីរបស់នេះវាចាក់ទៅដុំទៀតរកនេះថ្មីឲ្យមើលកុំឲ្យថាយើងធ្វើរបស់ចាស់ចាស់យើងទៅធ្វើរបស់ថ្មីឲ្យកង់ដងនេះគឺ2មីក្រូហ្វារ៉ាត400វ៉ុលណា2មីក្រូ2មីក្រូហ្វារ៉ាត400វ៉ុលអានេះក៏ដូចគ្នាដែរ2មីក្រូហ្វារ៉ាត400វ៉ុលហើយអានេះវាលេខតាមគាត់55ចំនួន6គ្រាប់ហើយ7 18នេះគឺ6គ្រាប់ដែរអញ្ចឹងវា12គ្រាប់ណា12គ្រាប់ប៉ុន្តែសបកខ្ញុំមិនបានធ្វើខ្លួនឯងទេខ្ញុំទិញគេស្រាប់ណាទិញគេស្រាប់ខ្លួនខ្មួយអាចចំណាំមើលរេស្ទ័រត្រង់ស្ទ័រនេះណាអញ្ចឹងត្រង់ស្ទ័រនេះពីវាមានអាមួយជាងវិញមួយជាងខ្លីណាចំណាំនេះណាពីចំណុចវងកមកជើងនេះវាចំណុចរុនខ្ចៅនេះណារុនខ្ចៅនេះមកជើងនេះគឺវិញអានេះហើយពីជើងនេះមករុនខ្ចៅនេះខ្លីណាមានមួយជាងវិញមួយជាងខ្លីអញ្ចឹងវាដាក់មានឲ្យយើងច្រឡំគ្នាកើតទេណាអញ្ចឹងក៏វាអាចចោះអរុនហ្នឹងដូចនេះដែរគឺវាចោះមិនឲ្យយើងច្រឡំគ្នាទេកាលណាបើយើងដាក់ច្រឡំគ្នាវាគោងលើអាដែកនេះអញ្ចឹងអាជើង2នេះណាគឺមានជើងមួយគឺជើង B ជើងមួយជើង E ណាគឺអានេះតួវានេះគឺជើង C ណាជើង C នេះគឺជាប់នៅសបកនេះណាជើង C ជាប់នៅសបកអញ្ចឹងតើខាងណាជើងអឺខាងណាជើងសេយើងបាច់គុណនឹងមួយអូមយំមកហើយយើងវាស់មើលទៅណាហើយពួកអាប្រភេទនេះគឺខ្សែខ្មៅសឡាប់ណាតែក៏ហត់ដែរអញ្ចឹងខាងនេះគឺខាងនេះមិនមែនជើងB ទេគឺជើង B នៅខាងនេះណាអញ្ចឹងយើងវាច្រាស់មកណាទៅឡើងណាហើយយើងចុចជាមួយនឹងជើងវាមកឡើងណានេះឡើងណាចឹងបានន័យថាជើង B នៅខាងនេះនេះជើង B ណាជើង B នៅខាងនេះអញ្ចឹងវាឡើងអញ្ចឹងណាព្រោះអញ្ចឹងឡើងអញ្ចឹងហើយយើងវាច្រាស់មកវិញវាអត់ឡើងទេណាព្រោះ fit N នេះដល់ fit P អត់វាឡើង fit N នេះអត់ទេណាអញ្ចឹងមានន័យថាជើង B នៅខាងនេះគឺយើងយកអាខាងស្ដាំដៃយើងនេះគឺយើងដាក់អាខាងក្បាលមកចំយើងចេះមកខាងខ្លីណាដាក់ខាងខ្លីចំយើងចេះមកហើយគឺខាងនេះគឺខាងឆ្វេងដៃរបស់យើងណាគឺខាងឆ្វេងដៃរបស់យើងគឺជើង B ហើយណាខាងជើង B ហើយយើងចំណាំវិញខ្លីនេះអញ្ចឹងយើងដាក់វិញចុះមកក្រោមមកខ្លីឡើងលើគឺខាងដាំដៃយើងណាខាងដាំដៃយើងគឺជើង B អញ្ចឹងយើងត្រូវចំណាំ
ឹងយើងចាប់ដើមចាប់ចៅទៅហើយដំបូងយើងចាប់ទៅចៅយើងដាក់ខាងខ្លីចុះក្រមណាខាងខ្លីយើងក្រមមកចេះមកហើយយើងចាប់ចៅមួយសិនមកណាចាប់ចាប់ជើងខាងក្រមយើងចាប់ចៅទៅហើយទុកខាងលើយើងចាប់ចៅ2ទៀតចឹងអាជើងបេជើងវា2នេះយើងត្រូវដាក់ស្រោមណាយើងដាក់ស្រោមដាក់ដើម្បីការពារកុំឲ្យវាប៉ះជាមួយនឹងដែកកម្ដៅជាមួយដែកហ្នឹងណាមួយដែកកាលណាប៉ះមួយដែកគឺប៉ះមួយជើងសេរហើយយើងដាក់ស្រោមវាទៅណាដាក់ស្រោមចេះមកស្រោមវាការពារកុំឲ្យវាតែលោកវាគៀកទៅប៉ះទៅឆ្លងទៅវាអាចខូចគ្រឿងណាតែយើងដាក់ស្រោមវាទៅហើយដល់ពេលយើងរៀបបានមួយហើយយើងរៀបអាក្រោយរៀបឲ្យត្រូវគ្នាណាគឺយើងឲ្យក្បាលខាងក្បាលអសហ្នឹងវាចុះទៅចេះឲ្យត្រូវក្បាលនេះត្រូវសញ្ញានេះណាសញ្ញានេះចឹងឲ្យវាត្រូវគ្នាទៅវាយើងមិនចាំបាច់ថាកណាជើងកណាទេចឹងយើងដាក់ប្រៅមួយហើយយើងរៀបឲ្យត្រូវគ្នាទាំងអស់ទៅគឺវាត្រូវគ្នាហើយណាយើងមិនចាំបាច់ប៉ិនឲ្យយើងកាលណាយើងដាក់ហើយគឺយើងមើលចឹងទៅតាមពុកវាត្រូវគ្នាណាពុកវាត្រូវគ្នាតែតែដូចគ្នាដែរដូចគ្នាណាចឹងមានប៉ុណ្ណឹងហើយយើងចាប់បន្តចាប់ដាក់កាវតិចតិចទៅមកវាសដកដកជើងដកដំណប់ចឹងបិទវាតិចតិចទៅយើងដាក់ខាង8ក្របខាង3ក្របហើយយើងដាក់វាជាមួយខ្មៅខ្មៅនេះគឺយើងដាក់ចឹងទៅដើម្បីឲ្យវាមានបាត់ធំចឹងអានេះវាប៉ែតទៅធ្វើប៉ែតគេធ្វើទៀតចឹងឯងណាវាត្រង់ស្ទើគុំចូលនី2 3ក្រប4 5ក្របអញ្ចឹងទៅប្រកាសជាត្រង់ស្ទើមួយក្របកើតជា81អញ្ចឹងវាធ្វើត្រង់ស្ទើនេះច្រើនក្របនៅក្នុង8ហ្នឹងទៅបាន8ហ្នឹងវាខ្លាំងហើយត្រូវការភ្លើងខ្លាំងដែរអញ្ចឹងបើយើងភ្លើងយើងតិចយើងប្រើក្របច្រើនក៏អត់កើតណាតែដាក់ពុយយើងធំបានបានយើងដាក់ក្របច្រើនបានអញ្ចឹងយើងដាក់ហើយយើងវាស់មើលតើជើងបេខាងណាណាចឹងជើងបេខាងនេះណាគឺខាងយើងដាក់មកចេះគឺខាងស្ដាប់ដៃយើងខាងជើងបេណាចឹងដល់ពេលត្រង់ស្ទើនេះពេលយើងដាក់គឺយើងដាក់តម្រូវជើងបេអញ្ចឹងជើងបេរបស់វាយើងដាក់យ៉ាងម៉េចអញ្ចឹងយើងអានេះខាងនេះខ្លះជើងបេណាខាងជើងដៃនេះហើយខាងនេះជើងអឺអញ្ចឹងជើងបេអានេះយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងឥឡូវយើងពិនិត្យមើលគួរដាក់យ៉ាងណាយើងដាក់បែបនេះណាអញ្ចឹងអានេះគឺជើងបេរបស់អាខ្មៅនេះហើយជើងបេរបស់ដាក់កាក់របស់នេះណាអញ្ចឹងយើងពេលយើងដាក់យើងដាក់ឲ្យវាពលៀនទៅវាបើជាផ្សារលួសមកណាដាក់លួសមកឲ្យវាស៊ីជើងនេះ
ចឹងយើងរៀបប៉ុណ្ណេះគេហៅ12គ្រាប់ហើយណា12គ្រាប់ហើយអញ្ចឹងបើសិនតែយើងរៀបឲ្យពេញនេះវា20គ្រាប់ណាវាឡើង20គ្រាប់ហើយអញ្ចឹងវាធំណាអញ្ចឹងយើងរៀបដុំប៉ុណ្ណេះគឺពី10គ្រាប់ហើយបើសិនយើងរៀបឲ្យពេញវា20គ្រាប់អញ្ចឹងខ្ញុំរៀបឲ្យមើលហ្នឹងគឺរៀប12គ្រាប់អញ្ចឹងឥឡូវយើងថាយហើយណាគឺរបៀបយើងដាក់ជើងឲ្យត្រូវគ្នាអានេះជើង B អានេះជើង B អានេះឲ្យស្មើគ្នាមក B អានេះហើយនឹង B អានេះដាក់ឲ្យត្រូវគ្នាចេះមកណាពេលយើងដាក់ខ្សែលួសមកវារត់រកគ្នាហើយណាជើង B និងជើង B ជាប់គ្នាទាំងអស់ទាំង6គ្រាប់នេះគឺជាប់គ្នាតែម្ដងហើយជើង A នេះជើង A នេះគឺជាប់គ្នាហើយជើង C នេះគឺជាប់គ្នាណាជើង C យើងដាក់ក្រោមយកហើយជាប់នឹងសបកដែរណាណាអញ្ចឹងវាជាប់នឹងសបកពេលយើងដាក់ហើយយើងពិនិត្យមើលតើវាអាចប៉ះគ្នាដែរអត់ជើងណាធ្វើម៉េចអាជើងទាំង3នេះគឺស្របគ្នាទាំងអស់ណា C ជាប់ C E ជាប់ E B ជាប់ B ណាអញ្ចឹងយើងមិនអាច B ជាប់ E បានទេអញ្ចឹងយើងត្រូវពិនិត្យមើលឲ្យម៉ត់ចត់បន្តិចហើយរួចហើយយើងផ្សារខ្សែលួសណាបងយើងផ្សារជើង B មុនមកអញ្ចឹងជើង B របស់អាប្រកៈនៅខាងនេះណាយើងផ្សារវាទៅតាប្រកៈមុនហើយជើង B ប្រកៈណាសារជើង B វាមុនមកហ្នឹងហើយអាប្រកៈហើយយើងភ្ជាប់ជើង B 718នេះណាតពេលនេះ718វាវាជាប់ទៅហើយពេលក៏យើងផ្សាររួចហើយយើងមូលខ្ចៅវាតឹងណាយើងធ្វើជ្រឹបខ្ចៅវាម្ដងចាប់មកតាកណេះមកអញ្ចឹងយើងបានជាប់ជើង B ហើយអញ្ចឹងយើងកាត់អាកទុយវាចេញហើយកទុយវាចេញយកមកខ្លីណាអញ្ចឹងយើងផ្សារជើង E ម្ដងអានេះជើង E វាណាជើង E យើងផ្សារជើង E និងជើង E ជាប់គ្នាមកជើង E 718ហ្នឹងអាប្រកៈនេះណាតាវាជាប់គ្នាសិនមកចាំដាក់លួសជាប់គ្នាចឹងមកហើយចាំយើងដាក់លួសអ
ដាស់សាយរៀងកងល់កងល់ដាស់សាយពីវិញថ្ងៃហើយមេឃថាទៀតប្រែប្រួលវាដាស់សាយអញ្ចឹងយើងផ្សារបានជើង B ណាអាលើនេះគឺជើង B អាកណ្ដាលនេះគឺជើងអឺណាចឹងអាជើងនេះគឺជាប់នឹងដុំណាអាជើងអឺនេះណាវិញយកជើងអឺរុញវិញចាប់មកយើងផ្សាជើងសេវាទៅជើងសេយើងយើងផ្សាវាទៅដើម្បីការពារណាឯលោវាអត់ដិតអីទៅវាចឹងបើយើងមិនផ្សាក៏បានដែរណាវាទៅបាទនេះជើងសេនេះវាជាប់នឹងសបកហ្នឹងហើយណាវាជាប់ជាមួយសបកចឹងមកអូខេអានេះយើងដាក់ចេះមកសម្រាប់ពេលយើងដាក់នេះផ្សារជាប់គ្នាជើងសេខាងនេះវាជាប់មួយជើងសេខាងនេះជាប់គ្នាទេណាជាប់គ្នាជើងសេកណេះជាប់មួយកណេះមកហើយយើងផ្សារវាទៅដាក់ក្រមបន្តិចឃើញអានទៅកតុយវាចឹងសិនទៅហើយពេលនេះវាជាប់គ្នាជាមួយនេះណាពេលយើងប្រួមវាមកវាផ្សារនេះជាប់គ្នាចេះមកគឺជើងសេទាំងអស់ហ្នឹងគឺជាប់គ្នាទាំងអស់ទាំងពីរដណ្ដប់គ្រាប់ជើងសេទាំងពីរដណ្ដប់គ្រាប់ហ្នឹងជាប់គ្នាណាវាជាប់គ្នាអញ្ចឹងយើងផ្សារជើងអឺវាណាអើអឺនេះមុនមកជើងអឺជាប់ជើងអឺទាំងអស់ប៉ុន្តែតែមកជាហៀងនេះណាមិនមែនសងខាងទេមកជើងសេបានជាប់គ្នាសងទាំងសងខាងណាទាំង12គ្រាប់ជើងអឺវាជាប់តែ6គ្រាប់មកខាងទេត្រាប់មកយើងផ្សារជើង B ណាបោះប្រកៈមុនជើង B បោះប្រកៈហើយយើងហើយជើង B អញ្ចឹងយើងកាត់វាបន្តិចសិនទៅប្រាំវាប្រាំនេះមកហើយយើងដាក់នេះឲ្យវាជាប់គ្នាចេះមកណាប៉ះគ្នាចេះហើយយើងចាប់ផ្ដើមផ្សារវាទៅជើង B ទាំង2ដប់គ្រាប់នេះគឺ6គ្រាប់នេះគឺជាប់គ្នាណាជើង C ទាំង2ដប់គ្រាប់នោះគឺជាប់គ្នាគឺជើង C ខាងនេះហើយនឹងជើង C ខាងនេះជាប់គ្នាជើង E គឺអត់ទេជាប់តែ6គ្រាប់ទេណាតែដាក់ជាប់គ្នាទាំងអស់ជាប់
ងយើងកាត់ឲ្យវិញវិញចង្អុយនេះចេញទៅចាំបានហើយណាយើងហើយរួចរាល់ហើយអញ្ចឹងជើងសេអានេះវាជាប់គ្នាចេះណាអើជើងហ្នឹងជើងសេវាពីរនេះជាប់គ្នាលួនេះណាលួនេះជាប់គ្នាហើយប៉ណ្ណមកអស់ហើយយើងត្រូវដាក់ដុំទៅណាដាក់ដុំឥឡូវគួរធ្វើយ៉ាងណាទៀតឥឡូវចាំមើលបន្តិចសិនអញ្ចឹងអានេះជើងសេវាជើងអឺវាណាជើងសាមកជាប់ជើងអឺអានេះមកហើយជើងអឺអានេះយើងមកជាប់ជើងអឺអានេះមកណាដាក់ឲ្យយើងចោតចេះតិចមកដើម្បីឲ្យវាដល់អានេះគឺយើងធ្វើឲ្យមើលទេចំណាការរៀបចំយើងរៀបចំមិនរៀបទៅយើងគាត់ទៅធ្វើឲ្យមើលទេអញ្ចឹងយើងផ្សាជើងអឺនេះណាជើងអឺនេះមកហើយយើងផ្សាជើងអឺសិនណាធ្វើហើយហាមយកទៅឆក់ណាបងប្អូនកូនក្មួយហាមទៅឆក់អត់បានទេអញ្ចឹងក្នុងគេផលិតក្នុងអង្វីកទ័រកូនក្មួយដែលឃើញអង្វីកទ័រគេផលិតមកគេដាក់បំរាមទេអង្វីកទ័រគឺគេដាក់បំរាមហាមឆក់ត្រីណាគេដាក់បំរាមគេសរសៃអសក្នុងហ្នឹងណាបាទជាអសថៃគេដល់ជាអង់គ្លេសគេដល់គេដាក់ហាមឆក់ណាហាមយកទៅឆក់អញ្ចឹងគេផលិតមកគេដាក់ហាមបំរាមឲ្យស្រេចអញ្ចឹងខ្ញុំចែកដំណេកក៏ខ្ញុំបំរាមដែរណាបំរាមគឺហាមយកទៅឆក់ពីដើមយកទៅឆក់អីបណ្ណយនោះនោះបណ្ណយនោះណាយកមកឆក់កើតហើយជើងសេអានេះយើងផ្សារជាប់គ្នាមកអានេះភ្លើងបោកណាជើងសេនេះណាជើងសេនេះគឺភ្លើងបោកអញ្ចឹងយើងផ្សាអញ្ចឹងមកដើម្បីសាកមើលអញ្ចឹងយើងផ្សាជើងអឺជើងនេះហើយហើយផ្សាជើងសេជាប់គ្នាអញ្ចឹងអានេះគឺភ្លើងដកចូលនេះអាកន្លែងអាលួសធំនេះភ្លើងដកចូលហើយវាចេញក្នុងដុំហ្នឹងមកចូលជើងអឺនេះហើយអានេះចូលមកខាងនេះចេញមកចូលជើងអឺខាងនេះចុះអាជើង B អាជើង B គឺនេះណាអឺខ្សែជើង B ដាក់រីស្តង់100អូមមកនេះតែជើង B ណាអញ្ចឹងជើង B បើសិនតែដាក់អត់លឺយើងអាចត្រឡប់បានណាយើងយកទៅនេះទៅដាក់ខាងនេះហើយយកខាងនោះមកដាក់ខាងនេះបានណាយើងត្រឡប់វាទៅបើសិនយើងដាក់ទៅវាអត់លឺណាវាអត់ស្រែកអញ្ចឹងនេះជារេស្តង់ណាជារេស្តង់1គីឡូហើយនឹង100អូមអញ្ចឹងយើងខ្នែងគ្នាខ្នែងគ្នាគឺអូមចុះណាវាត់ឡើងណាខ្នែងគ្នាគឺអូមចុះបើវាត់ឡើងគឺចុះពាក់កដាលអញ្ចឹងបើផុន1គីឡូ2វាខ្នែងគ្នាចេះគឺនៅសល់តែ500អូមទេណាអញ្ចឹងចឹងបានន័យថាយើងគួចជួបគ្នាចេះណា1គីឡូ2នេះណាអានេះវា1គីឡូ1គីឡូអញ្ចឹងវានៅសល់500អូមមិនសល់500អូមទូមួយវាស់មើលណាខ្ញុំគិតថាខ្ញុំនិយាយទៅយកថាទៅកុហកនិយាយអត់ការពិតអីអញ្ចឹងឥឡូវយើងវាស់មើលអញ្ចឹងយើងកាច់គុណ
1 គីឡូមកហើយយើងធ្វើទិនិចមានកាឲ្យ0អូមសិនមកអញ្ចឹងអានេះវាចំលេខ0ណាចំលេខ0អញ្ចឹងសរសេរចំលេខ0ឥឡូវវាចំលេខ1អានេះ1គីឡូណា1គីឡូវាឡើងចំលេខ1ឃើញណាចំលេខ1ដាក់ចេញមកណាឡើងចំលេខ1ឃើញណាអាកាលនេះក៏ឡើងចំលេខ1ដែរអញ្ចឹងដល់ពេលយើងជាប់គ្នាវិញយើងគួបវាជាប់គ្នាចេះវានៅសល់វាចុះអស់ពាក្យកដាលណាបណ្ឌបត្តិវាឡើងបាត់វាឡើងពាក្យកដាលហើយអូមវាចុះមកសល់ពាក្យកដាលអញ្ចឹងអូមវាតិចណាអូមវាតិចបានភ្លើងវាចេញទៅខ្លាំងណាអញ្ចឹងវានៅក្រោម10ហើយណាវាពាក្យកដាល0ហើយនឹង1ហ្នឹងគឺបានន័យថា500ហើយណា500អូមហើយអញ្ចឹង500អូម500អូមយើងកាច់គុណ100មកហើយសេរីទនិចនិលកាឲ្យ0អូមមកអញ្ចឹងគុណនឹង100វាចំលេខ5នេះណាគឺស្មើនឹង500ណា5គុណនឹង100នេះមកគឺស្មើ500ហើយណាគឺវាស់មើលណាស្មើ500អញ្ចឹងអាហ្នឹងវាចឹងហើយអានេះក៏ដូចគ្នាដែរ100អូម100អូមហ្នឹងគឺយើងគួចគ្នាទៅដល់50ណាយើងខ្នែងយកគ្នាចឹងណាដល់50អូមអញ្ចឹងយើងត្រូវការព្រោះរេស្តង់50អូមវាអត់មានណាវាមិនដែលមានទេតែវាមានខ្លះដែរបើយើងកម្របអត់ឃើញណាហើយអា50អូមនេះក៏ដូចគ្នាដែរមានតែ55មានតែ68ណាអញ្ចឹងអា50អូមហើយនឹងអា500អូមនេះវាមិនមានទេអញ្ចឹងយើងត្រូវធ្វើបែបនេះបានរេស្តង់50អូមហើយនឹង500អូមគឺយើងខ្នែងគ្នាខ្នែងគ្នាយើងខ្នែងអានេះជាប់គ្នាចេះមកណាហើយយើងខ្នែងគ្នាទៀតគឺអានេះជាប់គ្នាចេះមកអញ្ចឹងយើងបានហើយណាយើងបានជារេស្តង់ EAT ហ្នឹងអានេះ EAT ហ្នឹងណារេស្តង់ជើង B ហ្នឹងនេះឃើញទេដូចអក្សរ T ទេឃើញណាដូចអក្សរ T អញ្ចឹងអានេះវាចូលចេះមកណាចូលចេះមកណាវាចូលចេះមកយើងផ្សាររេស្តង់ជើង B100អូមណា100អូមនេះមកអាយើងថាកន្លែងមកចឹងយើងបានរេស្តង់ជើង B ណាកន្លែង100អូម100អូមចឹងអានេះចូលជាមួយជើង B នេះមកណាជើង B កន្លែងអានេះចូលជើង B កន្លែងចឹងយើងផ្សារជាប់ជើង B មកអានេះយើងគាត់ថាធ្វើឲ្យមើលបន្តិចសិនទេណាខ្ញុំឲ្យវាយូរវែងឆ្ងាយខាតម៉ោងអញ្ចឹងយើងធ្វើឲ្យមើលណាចាំយើងរៀបចំជាថ្មីទៀតមកតែឲ្យវាសាក់ឲ្យវាលឺតិចឬក៏អត់ណាដាក់នេះមកតែវាវែងទេយើងផ្សារមកខាងនេះមកតែពេលខ្សែវាយើងត្រូវផ្សារខាងនេះណាយើងត្រូវផ្សារខាងនេះខ្លីអញ្ចឹងយើងផ្សារចេះមកវាវែងអញ្ចឹងទៅចឹងយើងផ្សារ EAT ចូលណា EAT នេះគឺរេស្តង់ជើង B នេះឯង EAT អញ្ចឹងមកណាEAT ហើយយើងមានព្រេមួយទៀតយើងរៀបព្រេមួយទៀតសម្រាប់ប្រើការអានេះយើងយកភ្លើងដកចូលអានេះគឺជាប់មួយភ្លើងដកណា
អារីមកស្តង់500អូម1គីឡូផ្នែកនេះវាជាប់មួយភ្លើងដកណាអញ្ចឹងយើងសារជាមួយភ្លើងដកទៅវាជាប់មួយភ្លើងដកទៀតវាជាប់ដរិចហ្មងណាវាជាប់ដរិចហ្មងគេមកដរិចអានេះយើងសារភ្លើងដកចូលណាសារភ្លើងដកចូលហើយទៅអឺ voltage voltage គឺ menu ណា menu menu ហ្នឹងគឺភ្លើងដកលុបលុបហ្នឹងភ្លើងបោកណាយើងកូនមួយអាចរៀនភាសាគេខ្លះក៏ស្គាល់ណាពួកខ្លះក៏ចេះហើយគឺអ្នកដែលមិនចេះគឺយើងគួរតែរៀន ABCD ណាបានយើងធ្វើជាងទៅយើងអត់ខ្មាស់គេកាលណាយើងអត់ចេះវាទៅទិញគ្រឿងទៅទិញអីយើងពិបាកនេះគឺ transistor យើងសម្រាប់យកមកធ្វើ pre វាណាអញ្ចឹងយើងដាក់ចាប់វាជាប់គ្នាចេះមកចាប់គោះគ្នាជាប់គ្នាចេះមកណាហើយយើងដាក់ដល់នេះហើយយើងមូលខ្ចៅជាប់អញ្ចឹងយើងសារជើងអឺជាប់គ្នាមកនេះជើងអឺរបស់វាហើយជើងសេនេះគឺចេញមកនេះណាចេញមកខាងជើងហ្នឹងចេញមកជើង B ណាអញ្ចឹងយើងរៀបអានេះវាត្រូវទេចាំយើងសេសាថ្មីឥឡូវយើងទ្របក្រដាស់ចេះសិនណាយើងធ្វើតាមដាប់វាសិនអញ្ចឹងយើងអានេះមិនជាប់មកនេះគឺអញ្ចឹងអានេះយើងប្រើព្រេវានៅនេះណាអញ្ចឹងយើងជាប់មួយជើង B ខាងនេះណាមិនជាប់មួយជើង B ខាងនោះទេគឺជាប់មួយជើង B ខាងនេះណាអញ្ចឹង100អូមជាប់មួយជើង B ខាងនេះហើយអានេះជាប់មួយជើង B ខាងនេះយើងគុំច្រឡំដាក់ប្រសរណាដាក់ស្គរដាក់ចេះមកអញ្ចឹងវាជាប់ចេះវិញណាជាប់ transistor នេះហើយអញ្ចឹងវាជាប់ចេះណាជាប់ចេះយើងជាប់ចេះមកអញ្ចឹងអាជើងអឺនេះវាជាប់ជាមួយនឹងភ្លើងបោកណាវាកងតាក់ជាប់មួយកងតាក់អញ្ចឹងជើងសេអានេះវាជាប់មួយជើង B អានេះណារុញចាញ់ជើងសេរុញចាញ់ជើងសេណាចេះមកហើយអានេះជើងសេអានេះមកជាប់មួយជើង B អានេះអញ្ចឹងវារុញតគ្នាចឹងយើងផ្សារជើង B C របស់ transistor pre នេះមក driver ណានេះ driver វាហើយវាមកជាប់ជាមួយនឹងជើង B អានេះហើយយើងគាត់ធ្វើឲ្យមើលបន្តិចទេណាចាំយើងរៀបចំថ្មីយើងបានហើយយើងបានព្រេមួយព្រេ
នេះយើងរៀបចំឲ្យស្អាតទៅវាស្អាតហើយណាប៉ុន្តែនេះគាត់តែធ្វើឲ្យមើលទេណារីស្តង់100អូមខ្នែងនេះគឺយើងជាប់មួយភ្លើងបូកកង់តាក់ណាគឺជើងអឺណាជាប់មួយជើងអឺមកពេលកណាយើងជាប់ភ្លើងបូកមកវានឹងធ្វើការហើយណាវាជាប់ខាងអឺចេះហើយអាខាងនេះជាប់ខាងភ្លើងដកណាភ្លើងដកនេះតែខាងមកកឡូនឹងខាងភ្លើងដកហើយ100អូមនឹងគឺខាងភ្លើងបូកណាអូខេចាំមកណាអញ្ចឹងយើងបានហើយយើងនិយាយរញ៉ៃបន្តិចប៉ុន្តែចាំរៀបចំអញ្ចឹងយើងអស់ហើយព្រេណាព្រេនេះអស់ហើយគឺអានេះចូលមកជើង B របស់ Strongster នេះហើយខ្សែជើង B កណេះឆ្លងកាត់មួយព្រេស្តង់100អូមចូលជើង B អានេះអានេះចេញជើង C មកចូលជើង B អានេះអានេះចេញជើង C មកចូលជើង B អានេះអញ្ចឹងជើងអឺយើងផ្គុំជាប់ហើយអស់ហើយអត់មានអីទេយើងផ្សារកង់តាក់ហើយនឹងភ្លើងបូកចូលមួយទៀតអានេះយកផ្សារភ្លើងបូកចូលមកតាភ្លើងបូកបានហើយភ្លើងដកអានេះភ្លើងដកអានេះភ្លើងបូកហើយក្នុងកង់តាក់មួយទៀតណាតាកង់តាក់មួយទៀតឥឡូវយើងផ្សារខ្សែកង់តាក់ណាកង់តាក់គឺយើងជាប់មួយភ្លើងបូកមួយមកយើងយកជាប់មួយភ្លើងបូកមួយហើយភ្លើងបូកវាយកមកភ្ជាប់ជាមួយជើង C ណាជាប់ជាមួយជើងអឺត្រៃយើងជាប់មួយជើងអឺយើងបូកមកជាប់មួយជើងអឺនេះណាជាប់ខ្លះមកចឹងយើងបានហើយកង់តាក់ណាកង់តាក់គឺតម្បៀតណាតម្បៀតដែលយើងចាំបាច់ជាប់មកវាភ្លើងវាចូលចាញ់ពីភ្លើងបូកនេះមកវាចូលជាមួយនឹងជើងអឺនេះអញ្ចឹងធ្វើឲ្យអាត្រេនេះវាដើមដំណើរការតែវាមិនចង់ជាប់អាមុនប៉ុណ្ណឹងហើយនៅមិនចង់នេះផ្សារមកខាងនេះជាប់ចេះទៅអញ្ចឹងយើងបានកង់តាក់បានស្អីហើយហើយនៅសល់ស្អីទៀតអស់ហើយអញ្ចឹងយើងកាត់ទៅ lesson ទៅដាក់មើលកង់តាក់យ៉ាងនេះកុំតាក់ទៅនេះយើងបាច់ជាប់គ្នាណាកុំតាក់នេះកុំតាក់អញ្ចឹងកាលណាបើយើងច្បាច់វាណាកាលណាយើងជាប់អានេះគឺបានន័យថាជាប់ភ្លើងបូកពីអានេះមកជើងអឺនេះហើយណាកាលណាយើងជាប់កុំតាក់នេះណាកាលណាយើងជាប់ទៅបានន័យថាជាប់ភ្លើងបូកមកជើងអឺនេះហើយអញ្ចឹងយើងមានប៉ុណ្ណឹងហើយរួចហើយតែមានអីទៀតទេចាំមើលយើងសាកមើលហើយយើងសាកមើលបន្តិចទៅណាលឺស្រែកស្រែកបើវាមិនស្រែកយើងបដូរខ្សែជើង B នេះណាខ្សែអាជើង B នេះយើងបដូរបានបដូរដាក់នេះមកខាងនេះអានេះអានេះដាក់មកខាងនេះអានេះដាក់មកខាងនេះយើងបដូរបានអញ្ចឹងយើងចុចសាកមើលវាស្រែកអត់ណាយើងស្រែកហើយ
ហើយណាចឹងយើងសាក់មើលវាពិតចឹងវាឆក់ដែរអត់ណាចឹងវាឆក់ហើយចឹងវាយើងនៅរៀបចំកង់ដង់កង់អីទៅហើយរៀបចំឲ្យវាឲ្យស្អាតទៅគឺយើងដំណើរការបានហើយណាយើងដំណើរការបានហើយអញ្ចឹងកូនមួយអាចតបែបនេះក៏បានដែរណាតបែបនេះក៏បានតចេះទៅក៏បានហើយមួយទៀតតចេញបែបនេះមកក៏បានដែរណាអញ្ចឹងយើងឆ្លាស់គ្នាចេះមកហើយយើងស្រោបវាចិត្តល្អដាក់ស្រោមដាក់អីយើងមិនអាចធ្វើលាតចេះទេឆក់ណាចឹងតែខ្សែ2ចេះក៏បានដែរណាចេញទៅឆក់ណានេះខ្សែ2នេះយើងអាចចេញទៅឆក់បានអញ្ចឹងវាក៏វាឆក់ល្អដែរបែបនេះណាវាគឺវាផ្ដាច់ព្រោះថាផ្ដាច់ភ្លើងហ្នឹងណាគឺច្រោះភ្លើងបានល្អតែហើយបើយើងសិនយើងដាក់កង់ដងទាំងជើងទាំង4នេះក៏បានដែរណាដាក់មួយគ្រប់ទៅជើងហ្នឹងទៅក៏បានដែរហើយយើងដាក់បែបនេះក៏បានសម្រាប់តែយើងទេណាសម្រាប់តែយើងទេហើយយើងរៀបចំយ៉ាងម៉េចក៏បានដែរសាច់ទៅយើងទេអញ្ចឹងយើងឆក់បែបនេះក៏បានដែរណាឆក់បែបនេះណាឆក់បែបនេះអញ្ចឹងយើងសាកមើលភ្លើងយើងដាក់តចេះក៏បានដែរកង់ដងសាច់យើងទេណាយើងមិនដាក់ក៏បានយើងដាក់ចេះឆក់ល្អណាដាក់សេរីគ្នាចឹងណាដាក់កណេះមួយអាខែម៉ាស់មួយហើយភ្លើងមួយមកល្អណាបាទអញ្ចឹងយើងសាកមើលបន្តិចទៅបាទជិះទៀតโอเคចឹងវាចេញហើយអានេះភ្លើងអាគុយម៉ូតូនេះណាគុយម៉ូតូនេះចឹងវាភ្លើងអានេះភ្លើងអា6សន្ទប់ហ្នឹងណាយើងប្រើ6សន្ទប់ហ្នឹងអាភ្លើង2នេះអាសន្ទប់ខ្លីៗនេះយើងអត់បានប្រើទេណាព្រោះខ្ញុំអត់បានធ្វើឲ្យមើលទេខ្ញុំគាត់ធ្វើរបៀបបង្ហាញដុំហើយនៅផ្គុំហើយអាការរៀបចំហ្នឹងខ្ញុំធ្លាប់និយាយហើយវីដេអូយើងអាចមើលទៅយើងរៀបចំយ៉ាងម៉េចហើយដូចអានេះបើយើងដាក់កង់ដងទាំងគ្រប់ជើងទាំង4នេះក៏បានដែរណាដាក់កង់ដងគ្រប់ជើងទាំង4ហ្នឹងដាក់ដូចអានេះចឹងណាដាក់ដូចអានេះហើយដាក់ដូចអានេះចឹងទៅហើយដាក់អានេះស្អាតដាក់កង់ដងទាំងអស់ទៅឲ្យ4គ្រាប់ដាក់ថែមកង់ដង2គ្រាប់ទៀតមកអញ្ចឹងឲ្យវាចេញមកគឺវាស្អាតណាចង់និយាយថាវាអាចដាច់ស្លាស់ស្អាតអញ្ចឹងវាអាចឆក់ស្អាតអញ្ចឹងវិធីគឺធ្វើបែបហ្នឹងអញ្ចឹងអានេះគឺខ្ញុំការបង្ហាញរបស់ខ្ញុំគឺបានជាប់ទៅនេះហើយក៏សូមអរគុណទាំងអស់គ្នាណាដែលបានតាមដានមើលហើយខ្ញុំក៏ជឿជាក់ថាថ្ងៃមុខថ្ងៃក្រោយនឹងមានបងប្អូនមើលកាន់តែច្រើនណា
មើលបងប្អូនមើលកាន់តែច្រើនព្រោះគោលបំណងខ្ញុំចង់ចែករំលែកទៅដល់មនុស្សដែលចង់ចេះណាដែលចង់ចេះហើយចង់ទាញប្រយោជន៍ពីផ្នែកអេឡិចត្រូនិកនេះអញ្ចឹងអរគុណហើយអរគុណណាហើយអញ្ចឹងក៏ thank you for people in YouTube all ណា thank you for visiting and supporting my channel ខอบคุณพี่น้องครับขอบคุณมากมาเล่น channel ของผมครับลาก่อน bye bye